កូនពួកអាណានៃខ្លានអាកូនអាខៀវអាចិត្តសៃអាវៈក្រោយញៀមក្រោយកូនអាតឿអើអើបរោះអាឡែខ្ញុំជឿនឹងជួយខ្ញុំខ្លាចខ្ញុំទុំរត់ថ្ងៃនោះមិនដឹងវិញអត់អត់មិនមានបាទចៅចៅចៅពួកវាយើងអត់ទៅញ៉ាំមកមកដល់ដងតែចាញ់អត់ដល់មានវត្តចាញ់មើលនំពណ៌នោះអត់មកផងនៅក្រោយផ្អើលបីអើលលៀងលោកងមានប្រមាណនេះទេទេវតានេះណាជិះជុំទៅ